សួស្តីបងប្អូនប្រិយមិត្តអ្នកគាំទ្រនិងនិយមតាមដានមើលវីដេអូរបស់ Block Supporter ថ្ងៃនេះខ្ញុំមានវីដេអូមួយចែករំលែកទៅកាន់អ្នកទាំងអស់គ្នាហើយវីដេអូនេះខ្ញុំធ្វើចេញពី at home office វីដេអូមួយនេះខ្ញុំចង់លើកយកប្រធានបទមួយស្តីអំពីការធ្វើដំណើរតាមរយៈការជិះកង់អ្នកទាំងអស់គ្នាធ្លាប់ឮធ្លាប់ឃើញធ្លាប់ដឹងហើយថាការធ្វើដំណើរតាមរយៈការជិះកង់វាជារឿងមួយប្រសើរបាទខ្ញុំក៏ធ្លាប់ធ្វើដំណើរទេសចរតាមរយៈការជិះកង់ពីតំបន់មួយទៅតំបន់មួយប៉ុន្តែមិនបានជិះកង់ឆ្លងខេត្តដោយបងប្អូនមួយចំនួននោះទេគឺខ្ញុំជិះកង់ទៅលេងតាមតំបន់រមណីយដ្ឋាននៅក្បែរក្បែរហ្នឹងបាទដូចជា10ទៅ20គីឡូជាងតែប៉ុណ្ណឹងក៏ប៉ុន្តែបងប្អូនខ្លះគាត់ជិះកង់ធ្វើដំណើរកំសាន្តរហូតដល់បាទឆ្លងខេត្តបាទរាប់រយគីឡូម៉ែត្រក៏មានប៉ុន្តែថ្ងៃនេះខ្ញុំអត់ចង់ជជែកអំពីការជិះកង់ត្រឹមប៉ុណ្ណឹងទេខ្ញុំចង់ជជែកអំពីការជិះកង់ឆ្លងប្រទេសវាជាការងារមួយជាការធ្វើដំណើរមួយដែលមានការលះបង់ខ្ពស់ណាស់ខ្ញុំបាទនិយមនឹងចូលចិត្តមើលវីដេអូរបស់យូបរទេសបាទជនជាតិបរទេសដែលគាត់ចូលចិត្តការជិះកង់ឆ្លងប្រទេសពីប្រទេសមួយទៅប្រទេសមួយជុំវិញពិភពលោកបាទដូចជា William Fraser ដែលគាត់ធ្វើដំណើរជុំវិញពិភពលោកតាមរយៈការជិះកង់បាទពីប្រទេសមួយទៅប្រទេសមួយពីតំបន់មួយទៅតំបន់មួយទូទាំងពិភពលោកតាមរយៈការជិះកង់នេះជាការលះបង់ខ្ពស់ណាស់ហើយក៏មានអ្នកជិះកង់ច្រើនទៀតដែរដូចជាជេនីក្រាហាំគាត់គាត់ជាអ្នកជិះកង់ធ្វើដំណើរឆ្លងពីប្រទេសមួយទៅប្រទេសមួយជុំវិញពិភពលោកបងប្អូនគាត់នៅសម័យឃើញថាការជិះកង់វាមានការពិបាកខ្លាំងមែននេះបើសិនជាពិសេសការជិះកង់ពីប្រទេសមួយទៅកាន់ប្រទេសមួយជុំវិញពិភពលោកការជិះកង់វាមានការលំបាកនិងការចំណាយពេលយូរណាស់បាទពីការធ្វើដំណើរទៅពីកន្លែងមួយទៅកាន់កន្លែងមួយខ្ញុំបានមើលវីដេអូរបស់ជនជាតិបរទេសម្នាក់គាត់ឈ្មោះថា Ed Pratt Ed Pratt គឺគាត់ជាមនុស្សដែលបកខ្ពស់មែនទែនក្នុងការជីកកង់ធ្វើដំណើរជុំវិញពិភពលោកតាមរយៈការជីកកង់ដែរប៉ុន្តែបងប្អូនគិតសម័យមួយថាការជីកកង់ហើយមិនជាការជីកកង់មានការលះបង់ខ្ពស់សម្រាប់ការធ្វើដំណើរជុំវិញពិភពលោករបស់ Ed Pratt Ed Pratt គាត់គឺជាអ្នកជីកកង់ជុំវិញពិភពលោកដោយការប្រើប្រាស់គេហៅកង់ Unicycle ជាកង់ដែលមានតែកង់មួយទេបងប្អូនក៏សម័យមើលនៅពេលដែលយើងទៅលើជីកកង់មួយកង់ដែលមានកង់តែមួយតែបងប្អូនអាចជីកបានទេសម្រាប់ Ed Pratt គាត់ប្រើកង់ប្រភេទនឹងជីកជុំវិញពិភពលោកបងប្អូនអាចឃើញនៅក្នុងវីដេអូរបស់ Ed Pratt ហើយទីផ្សោតគាត់ធ្វើដំណើរជីកកង់ទៅកាន់ប្រទេសជាច្រើនដូចជាប្រទេសថៃក៏គាត់ធ្លាប់ទៅម៉ាឡេសិង្ហបុរី UK New Zealand United States បាទហើយនៅប្រទេសជាច្រើនទៀតនៅជុំវិញសហគមន៍អឺរ៉ុបនេះមិនទាន់រាប់ប្រទេសដែលខ្ញុំមិនបានដឹងហើយគាត់លះបង់ខ្ពស់មែនទេបាទហើយគាត់ទៅធ្លាប់ទៅប្រទេសចិនដែលជាការធ្វើដំណើររបស់គាត់ដែលបានមានការហៅ adventure ខ្លាំងមែនទេបាទមានហានិភ័យខ្ពស់មែនទេដោយសារគាត់ជិះកង់នៅក្នុងផ្លូវទូតមួយហើយមានចរាចរណ៍មកមានយឺតហើយក្នុងផ្លូវវិជ្ជាហើយពេលខ្លះគាត់ជិះកង់Unicycle ឆ្លងកាត់តំបន់ថាវាខ្សាច់វាខ្សាច់ដល់ធំល្វឹងល្វើយវារហូតស្ថានដល់ធំល្វឹងល្វើយទៀតនេះជាការលះបង់ខ្ពស់មែនទេសម្រាប់សម្រាប់ William Fraser ហើយនិង Jenny Graham គឺគាត់ថាវាជាការលះបង់មួយដ៏ធំសម្រាប់គាត់ឯគាត់បានជីកធ្វើដំណើរជុំវិញពិភពលោកប៉ុន្តែ not hard enough William Fraser គាត់ធ្វើដំណើរដោយការជីកកង់ក៏ពិតមែនប៉ុន្តែមិនទាន់បានថាការលះបង់កាយខាងដូចជា Ed Pratt ណាស់ទេខ្ញុំលើកឡើងគឺដោយសារខ្ញុំសរសើរ Ed Pratt ដែលគាត់ព្យាយាមនឹងការប្រើប្រាស់កង់ Unicycle ហើយជិះជុំវិញពិភពលោកពិតជាអស្ចារ្យមែនទេបាទ So Ed Pratt ធ្វើដំណើរហើយការវេចខ្ចប់អីវ៉ាន់របស់គាត់នៅលើកង់តែមួយកង់ជា Unicycle នឹងគឺមានកំណត់មានកម្រិតរបស់គាត់ការវេចខ្ចប់ហើយមានការដែលជិះកង់Unicycle គឺมันមានលេខលឿនលេខយឺតដូចយើងជិះ mountain bike យើងអាចតម្រូវលេខយើងអាចបថយលេខចង់ឲ្យលឿនចង់ឲ្យធូរចង់ឲ្យតឹងនៅនឹងខ្សែលឿនតែសម្រាប់ Unicycle គឺលេខគឺស្មើបាទគឺថាចង់លឿនគឺត្រូវថាគាត់ខ្លាំងបាទចង់យឺតគឺត្រូវគាត់ថាល្មមៗអញ្ចឹងដែរគឺมันមានលេខយឺតលេខលឿនឬក៏លេខតឹងលេខធូរអីយូនីសាយឃលគឺដូចដែលអ្នកទាំងអស់គ្នាធ្លាប់ឃើញនៅក្នុងឬក៏មានការសម្ដែងសៀកនៅលើឆាកបាទជាកង់ប្រភេទហ្នឹងអញ្ចឹងខ្ញុំ
សាសនាមែនទេសម្រាប់ Ed Pratt អូខេខ្ញុំនឹងចែករំលែកវីដេអូខ្លះៗដែលសម្គាល់បានធ្វើដំណើរ Ed Pratt ធ្វើដំណើរជុំវិញពិភពលោកបាទរបៀបនៃការគាត់ជិះកង់ពីពេលមកដល់គឺតែប្រទេសណាអូខេទទួលស្វាគមន៍គាត់ដែរពីព្រោះគាត់ជាមនុស្សរលាបងកពុះមែនទេក្នុងការធ្វើដំណើរហើយគាត់ជាជនជាតិអង់គ្លេសម្នាក់ដែលមានការងារមកខ្លួនហើយគេទទួលស្គាល់គេទទួលស្វាគមន៍គាត់គ្រប់ទិសដៅទាំងអស់បាទអ្នកណាក៏គេស្វាគមន៍គាត់ដែរបាទអូខេអរគុណច្រើនសម្រាប់អ្នកទាំងអស់គ្នាដែលមើលវីដេអូមួយនេះហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតអំពីការធ្វើដំណើរទេសចរតាមរយៈការជិះកង់ពេលខ្លះយើងមានជាអ្នកជំនាញក្នុងការជិះកង់ឆ្លងប្រទេសរាប់រយគីឡូម៉ែត្ររាប់រយម៉ាយតែយើងអាចជិះកង់ក្នុងការទៅលេងតំបន់ណាមួយដែលនៅជិតក្រុងរបស់យើងនៅជិតផ្ទះរបស់យើងអូខេហើយសូមតែខ្ញុំរាល់ថ្ងៃរបស់ខ្ញុំទៅធ្វើការតាមរយៈការជិះកង់ដែលជិះកង់មួយវិញជិះកង់មួយទៀតដែរជាងមកជិះខ្ញុំជួយចាត់មើលវីដេអូរបស់ជនជាតិបរទេសដែលគាត់ធ្វើដំណើរជុំវិញពិភពលោកតាមរយៈការជិះកង់ពីសកម្មភាពរបស់គាត់អូខេអរគុណច្រើនសម្រាប់ទស្សនាវីដេអូមួយនេះសង្ឃឹមថាការចែករំលែករបស់ខ្ញុំពីរឿងរ៉ាវរបស់ Ed Pratt ដែលគាត់ធ្វើដំណើរជុំវិញពិភពលោកតាមរយៈការជិះកង់ Unicycle អូខេជម្រាបលាជួបគ្នានៅពេលក្រោយយ៉ា